ធ្លាប់មកវត្តនេះអត់ញោមអូអីទេឲ្យតែបានមកផ្កាផ្កាអញ្ចឹងអាត្មាចង់ថាញាតិញោមបើមិនបានយកអីមកបានយកផ្កាមកថ្វាយព្រះយ៉ាងហើយថ្វាយគុំព្រះបើមួយទៀតពិបាកចិត្តបញ្ហាអីមកសមាធិសូត្រធម៌អាត្មាស្រឡាញ់ចំណុចមួយនៅស្រុកភូមាឬក៏លង្កាភាគច្រើនគេទៅតែវត្តណាហើយទាំងក្មេងទាំងចាស់គេមានសភៅធម៌គេហើយទៅគេសូត្ររយហើយសូត្រតែឯងនោះគ្មានអាចារ្យនាំទេហើយបើមិនចឹងគេអង្គុយសមាធិចឹងពិបាកចិត្តអីមកមកមកសូត្រធម៌ដល់ខ្លះម៉ោងបាត់បាក់ចិត្តបាទហើយបើយើងអត់ចេះដូចថាដូរចិត្តទេវាស្មុកស្មុកទៅវារត់ទៅសៅម៉ងណាអឺចឹងអ្នកកូនចៅទាំងអស់គ្នាមកវត្តបោបវត្តថ្វាយគុំព្រះបូជាផ្កាសូត្រធម៌សំសិលសបានបុណ្យទាំងអស់ហើយបុណ្យហ្នឹងជួយយើងឲ្យមិនសូវមានទុក្ខមិនសូវសែតណាហើយអ្នកណាមិនសូវសម្បូរបុណ្យសែតសែតរកអីក៏មិនឡើងដែរតើនេះចឹងអនុមោទនា។